Today I'm gonna make the king meal. ចាំបងប្អូនចាំមើលខ្ញុំទៅប្រែកនោះប្រែកខ្លាចអីវិញទៀតចាំមើលខ្ញុំចលិចប៉ិតប៉ងនេះណាបើប៉ិតប៉ងនេះបែកប្តីខ្ញុំក្បត់ខ្ញុំប្តីខ្ញុំមានស្រីលាក់ខ្ញុំបើប៉ិតប៉ងនេះអត់បែកទេមានន័យថាប្តីខ្ញុំស្មោះតែខ្ញុំម្នាក់ខ្ញុំចលិចឯណាចលិចនេះខ្ញុំឲ្យប្តីខ្ញុំរត់ដល់10ពីមួយចូលឲ្យផកចូលឲ្យចោលគ្រីមកហើយគ្រីហើយចាំធ្វើសន្យាឲ្យម៉ែអាធ្វើសាក់សៃឲ្យម៉ែណាបងខ្ញុំចលិចហើយពេតប៉ងនេះបែកមានន័យថាកែវិចិត្រមានស្រីតែលាកខ្ញុំចាំណាជប់សេរីសានរាប់ឯណាត្រីមកចូលសានអូជង្គង់ណាម៉ែអូកោអើនេះដាក់ចេះហ៎អញអោអូនដូចថើបចាចៃយូរ៉ាមិនអត់ឃើញបងអើយអញ្ចឹងអូនបើមិនឃើញហ្នឹងគឺមិនឃើញហើយអាណាទូថាមិនឃើញហើយឃើញណ៎អូនហើយសួរសួរតានេះនៅមុខតាសួរអានេះមិនមើលមិនឃើញហើយមិនសួរយាយរយយាយណៃតាធូអីផងហើយសួររយឈឺគេមឈឺគុនឈឺគីហៅគ្រូមីវិញសួររយអស់ណាយាយរួមជីវិតឯងគឺឆ្ងល់រហូតឥឡូវញែកឯណាឥឡូវអាំង500សិនអ៊ូចូលហើយបងសាសីដាក់ថាលើបយូអូនសំឡាញ់ដាក់ទៅដាក់អបកោឲ្យថើបខ្នងថើបអីអត់ថើបថើបអោថើបមកមិញលួចថើបលួចអីណាទេអោអញលួចទេខ្លាចចាប់ពីបាត់លួចអោអញដូចស្លាក់មុខគ្រីអើអូតឡាប់ស៊ីយូរ៉ាម៉េចបានស្រកស៊ីស៊ីស៊ីណាដូចរឿងត្រង់ស៊ីនោះចែទៅអញស្អប់ណាមកមកទៅសេស៊ីងខ្មែរឲ្យសាស៊ីឲ្យហែងកូនជនជាតិណាចែយូរ៉ាមិនក៏ចែទៅស៊ីយូរ៉ាមិនក៏ស៊ីដូរទៅលើបចាញ់អូនចែយូរ៉ាអឺស្រោហើយអត់យីអត់យីគេស្រោហាត់ប្រានអូនគេស្រោអន្សឹមអន្សឹមគេមិនមែនមកស្រោឥឡូវ400ហើយ500មក500ដូចខានឡាយយូចែមានហើយណ៎អូនខ្ជិលមនុស្សយើងណាអូនខំក៏ដោយមិនខំក៏ដោយបើលេខត្រូវមានដេកដេកនោះតែស្ងៀមក៏មានដែរអត់ជឿវាអង្ការមកដល់តែសេះសេះអូយស្បាត់បងប្អូនខ្ញុំលើកដៃសំភះស្បាត់ខ្ញុំគុំទេបងថានិយាយឈូដាក់អញមើលនេះយល់ច្រឡំនេះមីគ្រីអីវានិយាយដើមអុយឈូថាស្បាត់អានេះខ្ញុំស្បាត់ខ្ញុំអត់អេជាពាក់ទេចង់និយាយថាខ្ញុំឲ្យមានប្តីមកអត់ដៃថាអត់ដៃថាចេះក៏គេរត់ដេកណត់ដេកស៊ីណត់ដេកស៊ីតែអូនចង់និយាយរឿងឈូឡងកុំឲ្យមកឈូតមើលកុំឲ្យមកមីគ្នូបើអញនិយាយស៊ីស៊ីក៏ផ្កើនអញណាបាញ់ស៊ីស្អាតម៉េះតាចែអចែស្អាតម្លេះចែអប់មុខល្អណាស់បងអូយអប់មុខបងសោដាក់ពីចងាយរស័តសក់សេះខ្ញុំឥឡូវបាន500ហើយបងខ្ញុំចលិចឯណាបងប្អូនធ្វើសាក់សៃបើសិនជាបែកប្តីខ្ញុំក្បត់ខ្ញុំហើយមានស្រីហើយស្រីនោះប្រជាខ្ញុំមិនស្អាតទេស្រីនោះមួយឲ្យដូចជាងផំក្របែកនេះតែបងអូនឡាយបងណាទេបងរួយតើត្រីមសារៀបរាប់មកបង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 អូយឯណៃតែក្បត់អញអត់ចុះអើរឹបដល់ដល់អូនឯងប្រាក់រឹបមិនចុះតនិកនេះលកាគេលើញ៉ាញ់តនិកនេះលកានេះមានអាតនិកម៉ូតូតាស្វឿតថា1 2 3អើចាំដឹងរឹបហាប់រឹបខ្លួនឯងទៅអូននេះចលិចបងឲ្យប្រាក់កែទៅទិញមួយជូមកទេបងធ្វើរកអីបងសុំប្រាក់អញមានប្រាក់អ
ខ្ញុំអូយលោកអាចតែញឹកខ្មែរមកឋាននេះប្រហែល30ទីងោតន្តានអីស៊ីដែរជួយពេញទូបឹបណាមានមកពីណាសោះមកជួយពេញទូបឹបគេអើយមកជួយពេញទូបឹបគឺទៅធ្វើរោមកបើមានម៉ាក់មួយអីសាប់មិត្តឡោចែបបួលម៉ែណៃឡាយជាមួយផងហេយាយណៃ $100,000ទៅបើគិតឡាយគាត់ថាអូអញក្បាន់មកឡាយឈូតហេងទេអាចែឯងស្រីអៀងម៉ែមីលាលីនេះអៀងនឹងលួចអប់មុខកូនមីគីបាញ់ណាលួចអប់មុខកឌីណោះហេក៏ខ្វះអីលួចហងអរគុណអូបាញ់ថប់ស៊ីអីស៊ីថេកអីអូនទៅស៊ីចុះស៊ីបាក់ថេកតែស៊ីទៅអត់ដែរឃើញហើយអាឡាចាំមើលប្តីខ្ញុំហ៊ានថប់បិទប៉ងនេះអត់បើសិនជាថប់មានតែប្តីតែប្តីខ្ញុំស្រឡាញ់ខ្ញុំបើប្តីខ្ញុំអត់ថប់ទេមានតែប្តីខ្ញុំគឺក្រោយខ្នងខ្ញុំគឺលួចចាក់ខ្ញុំស្អប់ខ្ញុំហើយក្បត់ខ្ញុំយាយថប់អឡនអូអត់ចិត្តខំដាល់ហ្នឹងមានតែថ្មីក្បត់ខ្ញុំមែនថប់មកមកស៊ឺយើងតែអាឡាមកថាចេះទៅចាំបើស្លាយបាត់ជើងបងទៅស្លាយអឺជកូនអាចាឡាប់អរគុណញោមវិចិត្រលីតអញហិតអរគុណញោមវិចិត្រដែលបានមកធ្វើស្នេហ៍អូយលោកតាអូខេបេននិយាយអំពើប្រយ័ត្នបាបណាលោកតាលោកនឹងវត្តផងចេះមកសាស៊ីអរលោកអរគុណកែវិចិត្រដែលមកធ្វើស្នេហ៍នឹងវត្តគាត់អូយលោកតាខែបនខែទៀនមកទោសប្រយ័ត្នបាបសំបីតាលោកសំបីអាលោកគេចេះបោណែខ្ញុំបើសិនជាខ្ញុំវិញរឿងស្នេហ៍រឿងស្នូបាក់ចាំទេបាក់ចាំទៅពាក់សែចង្កេះអីសារការលឹងថងអីស្អីណានេះអត់ទេអោដូចរស់ស្នេហ៍ទេសម័យសម្ងៃនោះអោដូចផ្លែម៉ែផងគ្រីអើយកាន់តែចាស់គេចាស់ហ្នឹងអញឆ្លោះដែរមនុស្សអាណាត់ដែរនោះនៅដែរសម្បីតសក់ក៏វាឡើងស្គោវាឡើងស្អីដែរកាន់តចាស់ក៏កាន់តវាបះបើបដូចជាឈ្នន់កង់ខ្មែរចែដោះថ្មិញនឹងទៅស្អាតស្រីអាអូននោះថាអីនោះចែដោះថ្មិញដែកនឹងចេញទៅឬតែស្អាតមកដល់ថ្ងៃគេដោះអញដោះហើយម៉ែឯងមកបញ្ជាអញទេហើយបញ្ជាអញនឹងសំដីនោះចែមិនសូវមិនឃើញដើរជាមួយអ្នកណាមនុស្សប្រុសនៅផ្សារហួយលេងតាផាសស្អាតអូនគាត់ជួយយកឯវ៉ាន់ញ៉ៃរួមអញជីវិតអញរងាអញកិច្ចតែពីអ្នកកសែតបន្ទាប់ពីកិច្ចអ្នកកសែតគឺអញកិច្ចប្រជាជនដែលតាមឃ្លៀងមើលអញតំណងសំដីឲ្យមកអញបណ្ដើណាអើហើយចង់ឲ្យអញនេះសំដី private អូអញតែចេះរស់នូជីវិត private ទេអញត្រូវហៅតាផាសស្អាតឲ្យអញជូនអង្គស្គាល់ប៊ីចេងអញទិញមកដាក់ផ្ទះក៏គិតអញជូនដែរជីវិតអញអត់ចេះលក្ខណៈឲ្យ so lady girl ទេគេបងស្អីអូឯងធ្វើបានទៅចិត្តចាប់ពីមុខបានហើយធ្វើបាបអីផ្លូវចិត្តអីតាមផែនមកហើយលកពេះផ្លូវចិត្តតបែនាងលាយកុំភ្លេចលាយកន្ទ្រាត្រាំស្វាយត្រាំឲ្យទៅឲ្យតាមានអូយថ្ងៃនេះឡាយឡើងមកយូរតែកាឌីផ្លូវចិត្តគេមិនដែលធ្វើបាបទេមកវិញលីបគេធ្វើបាបតែខ្ញុំផ្លូវកាយអាលីតនោះដូចតែថើបទឹកមិត្តនឹងរយើក្ដីអញស្បត់ច្រាតអត់ថ្មីអញក៏ដោះដែរអញប្រាប់សក់ចិត្តស្អុយមិត្តអត់ច្រាណាសក់ចិត្តស្អុយមិត្តក៏ដោះទៀតណាអាណាមកដោះថ្មីច្រាតថ្មីមួយដោះថ្មីពីរនាក់ទេអញមកណោណាមិនតិចច្រាតអត់ថ្មីណាសក់ចិត្តស្អុយមិត្តពីព្រឹកដល់ល្ងាច
កាគេបាញ់ប្តីវាអត់ដោះជាមួយនឹងជីវិតល្អីហើយបើល្អីនឹងយកប្លុកល្អីអញទៅល្អីអញរហូតកុំកុំអាយកប្លុកគេកោយអញគ្រប់កលែងចេះកសោកគេចូលសើចកសោកណាកសោកណាប្តីឡាយទៅនោះហើយគ្រីអើយស្រោកណាប្តីគេឡាយទៅលេងហើយគ្រីមហើយហងអើយស្កៃដងត្រោទឹកភ្លីងអូមែនគេប្រុសហើយគេប្រុសហើយប្រុសយប់ណែជាមួយតាគេវីដេអូខលក៏គេថាហើយប្តីគេលោប្តីគេដើមចាស់ស្វីតលោក៏គេសក់គេថាបងអេគេអេតិចបាននេះអត់ទេប្តីអ្នកនៅក្រោយជាអ្នកណាតាត្រូលមកហើយស្នោះតាត្រូលទៅបងអើយឡាយគាត់បានត្រូលអាសង្ហាហើយមិនឲ្យភ្លេចស្កលអញឯងអូអាយសួរអាបងទៅយូរដាច់មួយមលុបប្រស័យហើយអូតាត្រូលអើយនោះតាប្រោះជីតន្លងឲ្យតាទិនតារួយតាខែទៅអានេះបែកបរិយាគេធ្វើឯងណាធ្វើស្កលធ្វើអីណាអូខ្ញុំគ្របអាប៉ោខ្ញុំនេះឃើញអង្កលតែខ្ញុំទៅកែមុខនៅវៀតណាមហ្នឹងគឺខ្ញុំដើរកាត់អាកន្លែងក្លឹបគេណូក្លឹបគេសួរយើងថាខ្លុំអាប៉ោងខ្ញុំស្មាអាគីលក់អាប៉ោងឲ្យខ្លុំអញប្រងទិញភ្នាល់កូនអើឯងមកដើរទៅគេសួរចឹងដែរមែនណាប្រោភ្លុំតើអញខាក់រឿងគេយ៉ាងនេះប្រោគេភ្លុំដែរប្រោប៉ោមចាំអញបានមើលអូនអូនកឹបក្លីនអត់ស្បត់ទៅថាបានមើលបងមើលតែបងមកទឹកក្នុងចិត្តទេអាចដើរទៅដើរមិនឃើញអាណាដើរទៅបិទព្រៃមិនឃើញគេមានសម័យសម័យដល់ទេមិនបងសម័យសម័យតាមអ្នកនោះគឺជាអូនមិនត្រូវចង់អាចមកចូលយកគេទុកជាអូនហាដើម្បីចូលនិយាយថាដើម្បីបវត្តិដឹកគេបវត្តិដឹកបីមានបានចិញ្ចក់ទេស្បាត់មកសន្យាថាអត់មានអត់មានរួមរៀកណាក្រៅសន្យាសិនអាចសន្យាសិនតើនេះអត់ឯងតរេនកុំមិនក៏បានដើរទៅកន្លែងភ្លុំអាប៉ោងអើចុះមកលឺអត់ឯងនិយាយបងនិយាយតើអានោះកន្លែងលេងលេងលេងអាលេងឆ្នាំអាប៉ោងគេភ្លុំទៅគេរឿមលេងអីចឹងណាទៅកន្លែងដល់ខ្ញុំទៅចូលដូចធីមផលយើងចេះឯងតែកន្លែងគេមានភ្លុំអាប៉ោងតែខ្ញុំអត់បានទៅភ្លុំទេសួរបងស្រីខ្ញុំកសោទៅធ្វើសាក់សៃអោយគេមកសួរយើងថាយកអាប៉ោងអត់ស្អីអត់បងមកមានបានដាក់ទឹកស្រែទឹកអីទេស្រែអាចបានដាក់ទឹកទេវាត្រូវដល់ខែភ្លៀងខែអីហើយវាឈប់ងាប់ហើយខែភាសាអារ៉ាបាក់ចាំដាក់ទឹកដាក់អីទៀតគេឲ្យភ្លុំចាឯងទៅដល់ស្គៀមចែកាត់នោះអាណាទៅភ្លុំវិបផតស្គៀមអីអស់អសំដីអាអូននោះណាបងវិចិត្រមុខដូចខ្ញុំម៉េះចែ 98% ណានោះទាហានក៏ប៉ូលីសក៏ PM នោះអូមានធប់អចង់និយាយថាបើកិច្ចបានកិច្ចហើយមិនយកទេប្តីប៉ូលីសទាហានអីនោះតែរ៉ែពូពីបែបនេះល្បាតល្បាតតាត្រឹមម៉ោង10ម៉ាន10ទេតែប្តីអញល្បាតដល់ម៉ោង3ថាឡាយទៅមួយតានោះឆ្លោះអង្កែបទៅយើងគឺភ្លុំយ៉ាងអូយជិបអូយយើងសមត្ថកិច្ចយើងបំរើរិះបានល្អរួចហើយបន្ទាប់មកគឺភ្លុំស្ដាប់អូនសិនគឺភ្លុំចាហើយគឺបើកបើកភ្លុំបើកបញ្យលឆ្នាំនោះនៅក្នុងនោះឆ្នាំនោះមិនមែនពួកឆ្នាំញៀនឆ្នាំអីទេឆ្នាំបែបគេហៅឆ្នាំអាប៉កគេភ្លុំអាប៉ងភ្លុំទៅវាសបាយវាសវឹងដូចស្រាចឹងណាទៅគេសួរយើងថាភ្លុំភ្លុំអត់ហើយអូនក៏ស្មានតាគេលក់អាពេតអាប៉ង Happy Birthday គេស្មាន Happy Birthday Happy Birthday អីថាមិនបានខុបកណឺទេហត់ហត់ហត់ស្អីបាត់អីស្អីអីស្អីស្អីទេបាញ់យកឡើងខ្ញុំដែរចេះស្អុយក្អោគ្រប់កលែងហ្នឹងឯងជីងចាក់ងឹបពេញបន្ទាយឯងដេញមក
យជិះដូចសិនតែរាំគ្នាហើយត្រូវជុំទីដល់ពេលដេញស្រកស្រកអស់ហ្នឹងគេហៅយាមឺតយាមឺតទៅពេលដេញអស់វាស្មើចូលមួយឡាយបាទឯងទៅមកមេគេចុះដល់សៀមរាបតែអត់បានមកសៀមរាបដល់សៀមរាបស្រេចអ្នកឡាយពីរអ្នកចំណែកឯងនេះមើលម្នាក់ឯងចុះមើលតែឯងគេមើលទៅមើលមិនមើលតែឯងមើលមិនកើតណាទៅ4 5នេះអត់មើលកើតណាអាថ្ងៃមកដំបូងហ៎មកអឺអាមេមិនសាច់តោះអូសាយមហូបគេវាមានអាខ្លះវាត្រូវមិតអាខ្លះវាមិនត្រូវមិតដែរវាមហូបអាណាចេះតែត្រូវមិតតែទាំងអស់ទេតែមហូបនៅយើងនេះក៏នៅតែរៀងពិបាកមហូបនោះអីអឺចុះណៃណៃណាមដេញថាមហូបអីខឹកជាការកាត់ហ្មងហេងណាយូទៅលេសកលដេញថាមហូបនិយាយភាសាមហូបទៅមានភាសាកាត់ឯណានោះព្រោះបងឯងពេលអាចទៅបានបើវិចវចនាក្រមទៅមហូបអាណាមានមហូបហើយមានបញ្យលពាកបញ្យលនាមបញ្យលកិរិយាសព្ទទៅទៀតអង្គតណោអីអូនឯងធ្វើឆ្លាញ់បងដូចថ្ងៃដំបូងណាម៉ែមួយថាអញ្ចឹងខ្ញុំរឿងវាច្រើនពេកខ្ញុំមិនអាចចាប់បានអស់ទេម៉ងនឹងស្អប់នឹងហៅតរស័ព្ទសក់សេះអូនឡោះជួយបើមិនដាក់វាក្តៅយើងមិនអាចត្រូវចាំគ្រប់រឿងទេព្រោះគោះក្បាលយើងទូចណាស់យើងចាំគ្រប់រឿងអារឿងក្រោយក្រោយយើងមិនបានចាំទៀតយើងចាំតែខ្លះខ្លះបានហើយធ្វើបាបផ្លោអារម្មណ៍ខ្ញុំផ្លោអារម្មណ៍អីផ្លោអារម្មណ៍យ៉ាងណាអត់តោយកកូននៅសាលាថ្ងៃមុនមើលមិនស្គាល់យូរ៉ាសោះមិនមើលខ្ញុំស្គាល់ឥឡូវខ្ញុំអាប់ដេតមកខ្ញុំអាប់មកខ្ញុំឡើងសេរីមកខ្ញុំស្អាតមកអាប់ក្រេតសុខបីខ្ញុំអូនស្អាតអត់ស្អាតត្រាប់ណាស់អូនថឹកអូនអូនដើមស្វាណមៃប្តីសំឡាញ់អើយបងនេះហើយជាខ្នើយអូជួយប្រាប់ដែរនេះបងជាកូនមើលឡាយយូយូទៅលងប្តីចែអូយអូនអណែងខោពីចែបចែអត់ចេះស្លាញ់ប្តីគេទេអូនចេះស្រឡាញ់តែកន្លោះតែនិយាយត្រង់ដល់វាអឺកុំមកអត់ចេះស្រឡាញ់ទេអាប់មុខម្ដងម្ដងចង់តែដាក់មួយម៉ាត់ទេនិយាយពីឈួយហ្មងអ៊ូឈួយសាហាវណាអូនអារិតគេទិញគេមកពីរៀនជាមួយបងរួយគេទិញផលិតផលអស់ប្រពន្ធគេគេទិញឲ្យប្រពន្ធគេរួយគេថាចាំឯងថាស៊ីកើតណាឈួយឈួយណាចាំឯងកុំឯងទិញឈុតប៊ីគីនីដូចបងនោះឯងអូនណាបងណាតរិនប្តីញោមថាទិញប៊ីគីនីឲ្យប្រពន្ធណោះប៊ីគីនីទេទិញរោគដៃទួចណាចាំបងទិញឲ្យអូនអូនចង់បានដែរ
ៃអូនតើតាអោយតាស្រីស្អាតណាសំភេងណាបានឯងនិយាយចောင်းចែងកាលយកប្តីមួយទៀតឥឡូវទៀតស្អាតអញ្ចឹងកុំនិយាយពាក្យនោះអូនអត់ល្អនេះដាក់ចានផ្សេងអូនចែងតិចមកឯងញ៉ាំផ្លាត់អាចោចេះម៉ូតម៉ៃកសុំមើលតែកម៉ូស្អាតអត់ជ្រុះត្បូងហ្នឹងសងឯនេះបើជីកាត់ផ្សារលើអោយអូនចូលកលែងបងនោះបិទត្បូងមួយទៀតនេះជប់ណាអូនចែកធ្វើនោះម៉ួយចែនោះមុខផ្សារលើអោយម៉ូតចែកយកតែពីក្នុងតិកតុកណែឯងឃើញម៉ូតណាក៏ចេះសេវតែអោយគាត់ធ្វើអោយនេះហើយតែកញ្ចក់បានកញ្ចក់ដៃស្អាតណាហុងស៊ុយណាអូនចូលបោះមិនបាក់ហុងស៊ុយអីតើហុងស៊ុយអើយប្រពន្ធជិះរាល់ថ្ងៃមកហុងស៊ុយអញមិនសោះតហុងស៊ុយអើយដេះសោះតបងឯងមិនធ្វើកញ្ចក់អាប្រពន្ធជិះតែត្រូវធ្វើតែអាប់មុខចែល្អណាស់អាប់ហើយឡើងបាត់ក្រិនភ្នែកជើងចាអាប់តមុខមិនទៅត្រូវទៅបាត់ក្រិនភ្នែកជើងអាប់មុខចែល្អណាស់ប្រើហើយញៀនដូចកាហ្វេអរគុណអូនលីហេងសំអាងការឬណាមកទៀតហើយមិនត្រូវគ្របឬអីអញអញដេះសោឡាយផងហៅអញឫហើយជួបអញតាណាបានថាអញឫណងស្ដួលណាចាលេងល្បែងទេអូនស៊ីគូថៃចែយូរ៉ាចាចេះលេងទេអូនប្តីចែប៉លីចាលេងទេចែធ្វើកញ្ចក់ឲ្យដៃឲ្យប្តីចែផងទូហុងស៊ុយចាហេងមិនអោយអញនឹងប្តីទៅតសក់បងទូដាក់ឲ្យស្មោះចង្កេះនៅក្រៅស្អាតសាហាវរៀងឡើងទូញសូមធ្វើប្រពន្ធចង់ប្តីចែបានអត់មុខដូចបេកសន្លងអួយអញខលថ្ងៃចេះហ៊ានហាមិតរួយអញហ៊ានទេបើអញប្រុសរីហេងអញហ៊ានធ្វើប្រពន្ធចង់ណាទេអាប់មុខអាយុអូយអាមិនសោះអាឡប់អូយមិនមកទៅអូស្រីអញអូមើលមកណៃមកអាពីអ្នកមកចុះកាន់តែដល់មើលគួរអញអើយអប់មុខល្អណាអអាក្រែតំណងមើលខ្ញុំលេងបាត់ហើយប្រុសបាត់មុខបាត់មុនមុខស្នំហើយអអានេះអញលេងលក់ដាច់បាត់បើម្នាក់ម្នាក់អប់ហើយល្អហើយឈប់អប់មួយអអមិនចេះអរគុណអញ្ចឹងនេះអុយគេអូចេះស៊ីប្រហុកទេស្អុយមឿនអន្សណាអូយមើលមិនចាប់យកញ៉ាំខ្លះអឺអឺអឺញ៉ាំដែរអូយមិនសមមែនណាអញសណាទៅយកឲ្យវាអាវ៉ាន់ឲ្យចេះទាំងអស់ពីថ្ងៃនោះដាក់មកកញ្ច្រែងអើម៉ាក់ដងទេណាម៉ាក់ដងមកទេយកគ្រប់មកកែអូមែនបុកអំបិលឯណានាងដូចបុកកាពិទេអើអំបិលកំបិលកាពិកាពិម៉ាជប់សិនម៉ាណែតែទៅលុបអីទេអាយ៉ាពុកប៉ាអឺមកស្រីតែនាងណាយមកបានខ្ញុំមានដៃណងមកបានអាសាទីបាត់វ៉ាអង្គខ្ញុំនៅពីសង្សាណាសង្សាខ្ញុំនៅអង្គបអត់ដែរចេះខ្ពើមខ្ញុំទីតែខ្ញុំ
ញ៉ាំអីគេគេថាអូនឯងខ្ជិះពីមាត់មកបងញ៉ាំបន្តពីខ្លួនឯងហើយទឹកក្រូចអីក៏ដោយបឺនបឺនចាសើវាកណ្ដាលចាគេបង្ហើយបាយចាខ្ញុំញ៉ាំមួយចានចាសើគេបង្ហើយហើយទឹកទីផកអជាមួយដូចតែជាមួយដាល់ជាមួយគ្នាជាមួយញោមបងចង់និយាយថាបងខ្ញុំនិយាយរឿងសង្ខារខ្ញុំតើមិនទេបងមិនថាអីបងថាបងវានិយាយមិនដេចចែកខកខ្លួនឯងហ្នឹងក៏ហ្មងចាខកគេបានតែខកខ្លួនឯងខកបានចាំទៅខកខ្លួនឯងទៅអីមិនត្រូវយកសុភាសិតឈ្កោតឡាប់មិននិយាយអញទៅអីខ្ញុំនិយាយរឿងអតីតកាលរបស់ខ្ញុំចាញ់ចូលឯងបានសួរឯងមួយម៉ាត់អត់បង5ចាញ់ពីឡាយអញទៅទៅចាញ់ទៅអនុមរឹងទៅអង្គុយទៅហើយសង្សារខ្ញុំចេះដូចតែរបស់ចេះដល់ខ្ញុំយកមកដាក់មកចេះគីកេតទៅគីលីតគេដល់ហាអស់ដល់សាលពីអូនមកញ៉ាំទាំងអស់ទៀតហាអូនជាវៃវៃគ្រប់យ៉ាងបបងបងស្រីធ្វើយាយធឿខ្ញុំបានអត់ធ្វើក្បាលអីមកកូនរីអញពុំមកមកហ៎ចាំអញធ្លាប់អត់និយាយតែសង្ខារអញផឹកទឹកក្រូចតើកលាស់កែវមិនផឹកអត់ហ៎អឺហងសាមិនផឹកទឹកក្រូចសើកលាស់កែវអញផឹកអត់ហ៎ចាសល់កណ្ដែលគេគេបាយញ៉ាំអត់ញ៉ាំចុះកណ្ដែលអញក៏មិនស៊ីមិនកណ្ដែលអញក៏មិនស៊ីមិនណាអូនិយាយទៅអស់ហើយចាយអញញ៉ាំបងអើយមកញ៉ាំគេបាយអស់ហើយគេរត់ការយើងសំខាន់នេះគេគេមកទៅលេងផងមកចាបងមកសិនដៃនៅកជុំដាក់ក្លាត់របស់ស៊ីមកជុំហើយក្លាត់ទៅសាំងស៊ីហើយមកនោះទៅហើយចាំមកខាងទេមកអស់ផ្លេចហៅមកបងប្អូនមកបងបងនេះណាអញធ្វើបុកលាយកាពិអូមិនឆ្ងាញ់ទេតាដេញក្លន់មកគេមកគេមិនចាប់ចប់បើគេបើបើមិនដាច់មិនគេលួចមួយតែចោលដាអង្កាវ៉ៃនូអើមកជួយលើស៊ូស៊ូវ៉ៃអញក៏ហូននោះចាំបងស្លាយចារវៀងឥឡូវដែលបងស្រឡាញ់អូនហើយនឹងកាលបាញ់ស្រឡាញ់គេមួយណាបាញ់ស្រឡាញ់ជាងទន្ទានធ្វើសាក់សៃនោះនេះហើយកាលណាកាលឥឡូវអូនហើយនឹងគេបាញ់ស្រឡាញ់មួយណាខ្លាំងខ្លាំងពីកាលស្រឡាញ់ស្មើគ្នាណោះដូចតែគ្នាសង្សារស្រឡាញ់អាចស្មើគ្នាមិនអូហើយសង្សារស្រឡាញ់អីHahaha
ឈើអញទៅហេអាតានៅក្រៅទៅលេខច្រកអបងច្រកទឹកថ្ងៃយកប្តីអញអញ្ចឹងប្តីថ្ងៃអង្គណាមិនចោលកជុយហាមិនចោលគេដោតហ្វ្រីមកមិនត្រូវគ្រាប់មិនខំឡើងថ្ងៃនឹងឡាយអញចេះមិនត្រូវគ្រាប់មិនចូលសំភិញដោតទងសនេះមកធ្វើមកទឹកតប៉ែដាក់អញក្នុងឡាយអញមកមិនត្រូវគ្រាប់ណាអូសក្បាលថ្ងៃអត់មកខមមិនអញមិនត្រូវគ្រាប់ហាអញដើរលេងតែអញឡាយប្រម៉ូតតាផលិតផលអញទៅក្រៅបានបលែមិនត្រូវគ្រាប់ហាភីងភីងអ្ហអាអូនកាត់អីកូនកាត់អីបងសាទៅមើលកូនលោកដាក់ថាបើមិនតោដាក់ក្រឹបផ្លោកនេះមកថ្ងៃថ្ងៃយកកណ្ដួយអីឡាយអញមិនកោគ្រឿងណាអូហើយមកខំមិនបាំងតែអញយល់មកក្បាលមីក្រូនោះណាវាឆ្កូតនេះអញឡាយប្រម៉ូតផលិតផលតែអញឡាយលេងតែជាមួយប្រដែមកក្រៅតបុក្នុងឡាយអញតែថ្ងៃអញដោតកន្ទ្រាចូលនេះខ្ញុំប្រាប់បងប្អូនពីមូលហេតុពីខ្លះណាខ្ញុំអត់ដែលទៅប៉ះនឹងគេបាញ់ណាមុនទេបងទៅមើលនាងតែនឹងគេបាញ់ខ្លះណាវាមកប៉ះខ្ញុំហើយវាចាប់ខ្លួនថាវាជន់រងគ្រោះពេលខ្ញុំគេវាអញឯងចែក